ព្រះពុទ្ធរូបបានសាងនៅព្រះពុទ្ធរូបព័រមេបានសាងជាតំណែងចំណងព្រះជាពិសេសអាមានដល់ហើយញោមណាព្រះយើងបានមកអាស្រង់ព្រះព្រះយើងបន់ហើយញោមនៅអាស្រង់ជាស្រង់រហូតទៅញោមតាមតំបានស្រង់ព្រះព្រះទុកនៅនឹងរហូតដល់ម៉ោង2 10យប់បានឬញោមណាហ្នឹងហើយដល់ស្អែកទៀតបានព្រួយចឹងទេញោមបានមកជឿមកស្រង់គ្រប់គ្នាព្រះហើយជាកិច្ចបន្តទៅទៀតនេះសូមឲ្យខាងសិល្បៈដឹកនាំព្រះក្រុមសិល្បៈដើម្បីសម្ដែងអត់មានទេអត់មានទេចឹងគួលឲ្យតន្ត្រីសម័យព្រះហ្នឹងឯងចាត់ចែងលេងកំដររហូតដល់ម៉ោង3បានទេស្ងោតហ្នឹងម៉ោងម៉ែហ្នឹងអស់ម៉ោង4 4ហេបុយណាបាក់នេះគួលឲ្យម៉ោងហ្នឹងព្រះចឹងសូមក្រុមភ្លេងតន្ត្រីសម័យដែលបានទទួលការឧបត្ថម្ភអំពីលោកដែលមាននំតអ្នកស្រី567បើត្រូវនឹងឆ្នាំតបណាអូជួយលុយច្រើនតែញច្រើននោះនឹងតែញមកជួយតែញអូសាធុអូនឲ្យជួយតែញមកគល់ទូទាំងគូចតិកាដោអាត្មាលើរស៊ីលក់ឆ្នោតធ្វើតបលវិហារញោមអើយជួយផងនឹងហើយអូណែជួយតែញមក4អនសែលញោមណាទឹងណាក៏មុន3សន្លឹកតៃរៀលឥឡូវមកសន្លឹកទៅ5រៀលទេញោមអើយនឹងអាចចុះថប់ទៅហ្នឹងហើយវ៉ាន់ឡើងថ្លៃព្រោះហ្នឹងហើយសុំអត់ជួយជៀវម្នាក់បន្តិចអ្នកបន្តិចមកញោមណាព្រោះហ្នឹងហើយចិត្តអស់ហើយចិត្តអស់ហើយនៅសល់តែ2ដុំទៀតអស់ហើយព្រោះសុំជួយជៀវដើម្បីប្រមូលបច្ច័យកសាងដំបូលព្រះវិហារញោមណាមក4ចាញ់ហើយព្រោះណាអត់សែលអូបងមិនស្លឹកមិញអូមិនស្លឹកឲ្យទាំងអស់មកឲ្យទាំងអស់នៅកាត់យូរកុំភ្លេចណាដូចគ្នាកាច់កាយកតុយដាក់ចូលក្នុងធុងណាកាយកតុយយ៉ាប់ផ្លេចកាយកតុយគ្នាយកទៅទៅទេឲ្យញោមណាអូធីវីបងញោមណាខ្វះទីពីរទិញឆ្នាំត្រូវអត់ខាតទេញោមណាហើយនាលការសុទ្ធពណ៌មាសញោមអើយហ្នឹងហើយនាលការលោកឆេងអេងក៏ពណ៌មាសហើយញោមណាអត់មានហ្វូនក៏ត្រូវឲ្យហ្វូនញ៉ែញោមណាបងអបតអ្នកបានបោះជាង1000ដុល្លារញោមណាព្រោះមិនធម្មតាទេសូមជួយញោមសូមជួយណៅតានោមសាវរីចិត្តចេញហើយនៅតតែកន្លះម៉ោងទៀតបិទតោបសាតោផ្ទះហើយញោមណាអូចេសកាចេស៊ីហ៎អូរ៉ូមីបានជួយ sponsor 20ដុល្លារសូមអរមើលបងប្អូនហោហៀវ៉ាត់ឌីយូវ៉ាន់កូនវ៉ាត់ឌីយូវ៉ាន់ហ្គីវឌីយូវ៉ាន់សំធីងណូហ៎អូខេLet me know if you want something. Come on, Gordon.
Thank you.
បាទសូមជម្រាបក្រុមចង្វាក់ខ្មែរលើតាមខ្ញុំបាទសូមលោកThank you.
Yeah.
បងប្អូនពុញ្ញាបាននៅដល់ Raffle at the end ទេមកពីក្លៀង and we are walking to the car so yeah okay បងប្អូនអរគុណច្រើនដែលថាបានមកទស្សនានៅកញ្ញា Mama Channel បងប្អូនអត់ទាន់ចុច subscribe សូមចុច subscribe yeah សូមជួយចុច subscribe ម្នាក់មួយម្នាក់មួយផង and I hope my vlog for Cambodian New Year celebrating in Atlanta You're way too big